ចាថ្ងៃនេះដើរផ្សារតិចដោយសារតាគៀកថ្ងៃខួបកំណើតរបស់កូនស្រីពៅខ្ញុំអីអញ្ចឹងគឺត្រូវតែមកទិញអីវ៉ាន់តិចតួចទិញកាដូតិចតួចជូនគាត់ហើយដើរទៅមុខតិចក៏ឃើញកន្លែងគេលក់គ្រឿងអលង្ការមួយហើយក៏ចង់ចូលមើលតិចចាគ្រាន់តែចូលមើលយើងអត់ទិញអីក៏អត់បញ្ហាអាយបងប្អូននៅប្រទេសគេគឺស្រួលអញ្ចឹងចានេះគឺកន្លែងគេលក់គ្រឿងអលង្ការដែលគេទៅបើកថ្មីដែរដែលម្ចាស់ហាងគាត់ជាជនជាតិចិនអញ្ចឹងភាគច្រើនជាលក្ខណៈគុជចាហើយនៅប្រទេសគេគឺការពេញនិយមគេអត់សូវពាក់មាសធំធំអីដូចយើងស្រុកខ្មែរទេបងប្អូនឥឡូវខ្ញុំបន្តដំណើរទៅមុខទៀតទៅកន្លែងហាងលក់កអាវចានៅក្នុងផ្សារទំនើបគឺមានកន្លែងលក់កអាវច្រើនណាស់បងប្អូនបណ្ដាកន្លែងខ្លះថ្លៃកន្លែងខ្លះធូរថ្លៃអីចឹងទៅហើយសម្រាប់កអាវក្មេងៗខ្ញុំទិញតាកន្លែងធម្មតាធម្មតាទេបងប្អូនអីចាហើយសម្រាប់ផ្សារទំនើបនៅប្រទេសគេក៏វាមិនខុសពីអីនៅប្រទេសយើងដែរចាដូចតែគ្នាទេបងប្អូនចាហើយឥឡូវខ្ញុំកំពុងតែដើររមើអាវដៃវែងអាវរាងធំតិចណាដោយសារតែខែល្ងានៅនឹងគឺត្រូវការអាវដៃវែងច្រើនអញ្ចឹងឲ្យកូនស្រីរបស់ខ្ញុំគឺគាត់ថតឲ្យខ្ញុំគាត់ប្រកាយមែនទែនកូនបើនឹងចាឲ្យតែប្រើគាត់គឺគាត់មកថតឲ្យយីឥឡូវខ្ញុំទិញបានតិចតួចហើយហើយចាប់ផ្ដើមបន្តដំណើរទៅមុខទៀតនិយាយថាពីផ្សារនេះគឺធំណាស់បងប្អូនអើយធំមែនទែន